ថ្ងៃទី1ជុំក្រុមហ៊ុនបាទអូបាទតែបានជួបជុំគ្នាច្រើនទេបាទឥឡូវមកហើយបាទបាទអូច្រើនគ្នាណាស់ច្រើនគ្នាណាស់បាទសូមចេញមុខទីបាទបបយបាទបបយសូមមើលមុខវិញណាទីចាំគូបាទសូមមើលមុខរបស់វីដេអូទុកផងតាមកលោកគីសុខុនសូមចេញមកតិចអូឥឡូវស្បាពោះស្បើមកលោកគីសុខុនចង់មកអូយសុបាយចិត្តថ្ងៃនេះជាថ្ងៃដំបូងដែលយើងជួបជុំគ្នាច្រើនមែនទែនសម្រាប់ក្រុមហ៊ុនដែលស្មារតីដូចជាតូនីបាទបាទគូសាហ្នឹងឥឡូវលោកតូនីបាទបងប្អូនស្គាល់ហើយបាត់គាត់មួយគឺញាក់សាក់បាទតូនីវិនសិនបាទបាទនេះទីពិសេសនេះទីតាហើយអាអូតូចរបស់បងប្អូនស្គាល់ហើយពេជ្រខៃបាទនេះប្រុសស្អាតលោកនេះផងបាទគ្នាច្រើនណាស់បាទហើយនេះមេបាទមេសូមេបាទនេះទីខាងប្រជុំថ្មីបាទDefinitely.
Made them choke, so they sit and they suck till they suffer a stroke.